តោះតំច្រំញាតិខ្លួនបងអស់គ្នាថ្ងៃនេះញោមគេជួដឹកដៃជួប្រាំវ៉ានអូដឹកសាច់មិនដឹកដីទេកាយខ្សាច់ក្នុងស្ទឹងតាំងពីណាចឹងគឺដៅហ្នឹងចាំថ្ងៃថតអត់ស្អាតទេហូតាក់មិនទេគូហើយលុបដៃកាយអើចឹងមកអញបាក់បូមបាត់ហើយក្រមឯងឡើងបាក់បូមរៃហើយធ្វើសំឡេងឡានលេងអិចហ្នឹងហើយហ្នឹងអើយអិចមានសំឡេងស្រាប់ពេញមកណាអូដល់3ប៉ែលពេញហើយឡានប៉ែលអិចអាធំបាទបាទយកចាក់ទៀតគេដាក់ណាដាក់ដែរមែនชุบโหชุบ